ខ្ញុំថារាល់ការប្រឹងប្រែងរបស់ខ្ញុំបាទស៊ូសិង្ហួរជាគ្រូបរាណចំនួនទី8នៃមជ្ឈមណ្ឌលជាតិស្រាវជ្រាវវេជ្ជសាស្ត្របរាណនៃក្រសួងសុខាភិបាលហើយក៏ជាអគ្គនាយកក្រុមហ៊ុនមេហេងគ្រុបនិងក្រុមហ៊ុន PSI និងជាប្រធានអង្គការហាបំពន់មនុស្សធម៌ថែទាំសុខភាពប្រជាជនកម្ពុជាជប៉ុនអូស្ត្រាលីប្រធានសមាគមថែទាំសុខភាពសកលហើយជាម្ចាស់គ្រឹះស្ថានឱសថ PSI និងជាម្ចាស់អគារលក់ឱសថបរាណស៊ូសិង្ហួរខ្ញុំនឹងព្យាយាមថតគ្រប់មេរៀនគ្រប់វគ្គគ្រប់វល់ពីនេះទៅក្នុង YouTubeគឺថតមេរៀនដែលសំខាន់បំផុតគឺមេរៀនរុក្ខជាតិជាឱសថក្បួនតម្រាឱសថបុរាណហើយនឹងចំណេះដឹងសុខភាពហើយបន្ទាប់ពីនេះគឺយើងមានមេរៀនភាពជាអ្នកដឹកនាំប្រវត្តិសាស្ត្រកម្មវិធីរកលុយតាម YouTube កម្មវិធីរបៀបបច្ចេកទេសរកស៊ីតាម Social Media ទាំងអស់ទាំង Facebook និង YouTube ហើយនឹងមេរៀនតកតងនឹងសាសនាប្រពុតព្រហ្មញ្ញសាសនាមន្តវិជ្ជាការគ្រប់នៃមេរៀនទាំងអស់ខ្ញុំសង្ឃឹមថាបងប្អូននឹងជួយ Subscribe ហើយជួយ set Cipher following ណា Subscribe នៅក្នុង Channel YouTube set following Cipher នៅក្នុង page Facebook ក៏ជួយ share ឲ្យស្រុកគ្នាសូមអរគុណ